បាទជម្រាបសួរបងប្អូនណាថ្ងៃនេះមកមើលស្រែចុះមកមើលស្រែត្រៀមដល់រដូវយើងព្រោះឡើងវិញហើយនេះស្រែខ្ញុំអឺនេះស្រែស្រែកន្លះហិកតាទេស្រែតិចតួច ទៅជួមណាត្រាក់ ត្រាក់គេទៅជួយណោះហើយជីកាត់ ហើយវា ស្រែខ្ញុំពីដើមផ្លូវផ្លូវចុះមកពីណោះហើយម៉ូតូមើលឃើញទេ លងតែមួយ លោកមកស្រែផ្លូវស្រែនៅដើមផ្លូវគេចាំពេលជើងអត់ហ៊ាន ក្តាមនេះមានទឹករន់ មានដែរអត់ភ្លៀងភ្លៀងខ្លាំងគឺដោះដោយសារនៅស្រែដើមផ្លូវទៅអត់ទៀនព្រោះកើតមុនគេទៅក៏ចាំគេក្នុងក្នុងជ្រៅជ្រៅគេព្រោះគេព្រោះហើយមកបានយើងព្រោះក្រោយគេបើព្រោះមុនគេគេជីកជឿនគេជីកកាត់វាស្រែយើងនៅគេជឿនស្ទុងជឿនអស់ជឿនស្នាបជឿនព្រោះយើងណាដល់ពេលអញ្ចឹងទៅក៏អត់ទៀនព្រោះឥឡូវមក អានេះកាលច្រូតហើយខ្ញុំភ្ជួរគប់កជ្រៀងណាតែបានមើលទៅវាអត់សូវឃើញស្មៅឃើញតែដីអាចចំណាស់អាចប៉ុណ្ណាស់នៅត្រាក់ដែលភ្ជួរលើកមុនហើយនឹងកជ្រៀងងាប់លុបវាលុបអត់អស់ចេះតែភ្ជួរទៅក្រែងលោបានហេឡូបានកើតឆ្នាំក្រោយធ្វើបានកើតច្រើន ឆ្នាំសាមិញបានភ្ជួរគប់ផងបានដាក់ជីខ្លួនឯងអីផងបាន20ក្រុងដែរកន្លះហិកតា 23 22ហ៎22ក្រុងពេលក្រុងតូចតូចទេក្រុងគួចមិត្តអត់មានក្រុងដេមិត្តទេឥឡូវមកបេះតយឹងបងប្អូនណាអត់ស្គាល់តយឹងទេដើមនៅមកមកជ្រុំទៅស្រែកាប់ដើមឈើអស់លេងហើយនៅតយឹងមកដើមឯង មកស្រែគ្រាន់បានតយឹងឯងបានជ្រុកមកលុបកាប់អស់លីងពីមុនមាននេះច្រើនអូទៅក្តាប់តយឹងនេះទៅក្តាប់មកឃើញបងប្អូនណាក្តាប់តិចតូចក្តាប់កា នេះអត់វាតិច តយឹងនេះមិនដឹងជាផ្លែមួយឆ្នាំប៉ុន្មានដងទេអស់ផ្លែអស់ទុំអស់ជ្រុះផ្លែក្តាប់បន្តបន្ទាប់រហូតម្ចាស់ទៅបានបេះហូបតែវាទុំអត់ស្រុះគ្នាពេលទុំអាខ្លះណាពេលកំពុងទុំទៅខ្លះណាក៏ខ្ចីទៅវាផ្លែបន្តបណ្ដាក់គ្នាយ៉ាងរហូតក្តាប់វាផ្កាតយឹងត្រយឹង អាយើងមកដើមហើយអាពីមុនមានដើមកសាំងដើមស្នួលដើមអីអឺកាប់ចោលអស់លីងអាងដើមតែបានមកធ្វើស្រែជ្រុតស្រូវជ្រុតអីទៀតទៅអត់បានទុកទុកទៅពួកនេះមួយ ដល់ឡុក ទុកគ្រិនហើយគ្រិនហើយជ្រុកម្លប់បេះហូបអីនេះអឺនេះផ្លែហើយទៀបហើយផ្លែវាមានអាផ្លែធំអាផ្លែតូចអូខេផ្លែនេះ បងនេះផលឡុកមួយ អូនេះទៅយើងផ្លែផ្លែត្រូវយើងមិនយើងផ្លែផ្លែទៅយើងធំអានេះធំគ្រាន់តែផ្សេងផ្សេងទឹមក្តាប់ទឹមផ្កាតែផ្លែធំអានពីរផ្លែហើយបេះមួយហើយបេះបងមើលមើលអីឈីឈីឈីនេះអត់ទាន់ទុំទេណានេះផ្លែធំណាស់គេថាវាអត់ទាន់ទុំខ្ចីអាខ្ចីចេះបើបានណែ អូនេះ ហក់ដុតណាជ្រដោះកូនទេ កូន បានពូជយល់ត្រាំ កូនព្រីង កូនទៅយើង លក់ខ្ញុំដាំព្រីងដែរលក់បដោះ ណែនេះខ្ចីខ្ចីចេះហ่ะ លក់ប្រហុក ជ្រលក់ប្រហុកដុតហ្នឹងបងប្អូនប្រហុកប្រហុកច្រាំយើងក៏បានយកមកដុតណាដុតខ្ចប់លក់ចេកបានណែនេះហាកាន់ណាបេះមួយទៀត ព្រាលចឹង ចុច ចុចលើ បានហើយ screen យើងអឺយើងដុតប្រហុកប្រហុកដុតបានឬក៏ប្រហុកច្រាំយើងខ្ចីខ្ចីអញ្ចឹងឆ្ងាញ់ណាជាមួយប្រហុក បង ធ្លាប់ មិនវងអត់អត់ហ៊ានហូប បងរ៉ាបងខ្លាញ់ខ្ញុំក៏អត់ស្គាល់តែពេលបានហូបម្ដងញ៉ាំ ឆ្ងាញ់ ឆ្ងាញ់ហើយវាចត់ចត់ជើងប្រហុកប្រៃប្រៃនេះមកដូចត្រូវភ្នួចវាហើយអឺ ចឹងនេះដាំអី ពេលញ៉ាំខាងបេះផ្ញើផងដើមស្រោងដើមស្រោងដឹងមិនឲ្យវាមនុស្សវាដោះនេះ ដូចដើមដលងមី មានតលងហ្នឹងស្រោងដើមស្រោងដើមគោបើមិនស្រោងគោបើស្រោងស្រោងតាមមើល ក្រប ស្រោងតែសត្វវាស៊ីទៅវាវាមកជក់អាចនេះហើយក្រោម ច្រើនណាស់នេះ ក្រោមដើមតែយើងមានដុះតាំងពីរលឹកតាមអី បងខ្វាយវា សល់ហើយគេស្អុយតែយើង អត់ស្អុយទេ មើលចេះ ទុំមិនដឹងវាជ្រុះ កាន់ចាំយកទៅខົບហោដែរហូបបានជិលឡើងបេះវាអត់មានវាទៅមើលទៅដូចទៅផ្កាច្រើនជាង នេះអានេះធំមែន ណាអូនមួយទៀតនោះក្តាប់ខាងលើទៅបែរណាដល់ខាងលើអូអាលើនោះมันធំធំ កាន់ដូចបងឯង នោះតែពេលមានអាទុំទៀតណានេះក្តាប់ក្តាប់ជាហូបហក់ឆ្ងាញ់នោះអាលើធំធំមានអាធំធំជាង រាប់ដល់ព្រុសបាននេះទៀតចា ផ្លែ ទុំទៀតហើយ តែទន្ទុំទេខែក្រោយអើនៅបើចាស់ចាស់ធំធំនោះវាអាចផ្លែ ស្រែនឹងបេះ អូអូនោះអឺសម្បកសัตว์អត់មានសម្បកសัตว์ទេនោះសម្បកអីគេអូនេះសម្បកសัตว์មានសម្បកសัตว์នៅលើដើមត្រយឹងអញ្ចឹងបានមានក្របកូនឈើអីវាវាណែ ជក់អាចមកជ្រុះ វាដុះពេញតែនេះមានក្របលឹកមានក្របសរោងក្របគោដុះពេញតែនេះដលងណែ នេះគេ ដើមដលងដូចដលងជ្វាដោយសារសัตว์នេះវាស៊ីមកមកពើមកជ្រុះនៅនេះណា នេះ នេះ ដាំនោះដែរ សម្បកនេះបើមិនសម្បកបពេចសម្បកចាបវារាងធំធំទេឡើងទៅមើលវាខាងនេះជីក្តាមជីកណ្ដោជីក្តាមនេះ តើបាន នេះដល់ជីកក្តាមអឺនេះ ពេញ ណាគេមកជីកក្តាមពេញនេះដែរណាស្នាមនេះទៅជីកសាមិញថ្មីថ្មីនេះ តើបងអានោះប្រហែលជា ជីកក្តាម សបោណាបង ដើរមើលស្រែមកតែខ្លួនហ្នឹងបាននឹមយកអីអីមកចប់ជានិចអីមកបិទភ្លឺស្រែមកនេះអីអត់ទេតែបានធ្វើអីតែពុកបានធ្វើឲ្យអូនេះ នេះរុនក្តាមបងនេះ រុនក្តាម នេះ នេះ នេះនេះវាជាមានក្តាមហ៎ នេះនេះអានេះ តែវាជ្រៅជ្រៅឃើញចឹងជ្រៅជ្រៅហ៎ បងមកនេះណានេះ មើលទៅអីមានតែជីចងមើលទេ នេះបងមានក្តាម វាមានក្តាមអត់ទេវារួនវាជ្រៅជ្រៅតាភ្លីមួយមេធំទៀតដល់ជីកនៅបាននេះស្នាម សើមតានេះ ហឹម ដីសើមតា អូនស្រែសិតតែស្នាមគេជីកក្តាម បងចុះរុននេះមាន ហ៎ ណាមានតែវាជ្រៅសិតតែគេស្នាមគេជីកក្តាម នេះ នេះនេះនេះដល់មានក្តាមនេះស្នាមនេះមិនថ្មី នេះចុះនេះចុះ អានឹងនឹងមានអានេះគេអត់ជីកគេជីកគេមើលចេះគេមើលតែរួនវាត្រង់ទៅក្រោមចេះវាអត់ទេអញ្ចេះណា នឹងជ្រៅ អានឹងដល់ជ្រៅមិនបាច់ជីកទេនេះមករួនទេឃើញតែក្លងជើងក្តាមឯងតែវាជ្រៅជ្រៅ នេះ នេះស្នាមគេគេជីកខ្លះគេជីកគេឃើញប៉ុណ្ណេះដឹងថាមិនរាក់ទេនេះគេអត់ជាងគេជីកមុននឹងគេជីកគេមើលរួននេះបើអត់មើលទេងាប់ជីកមកហត់ខ្លួនបានគុណក្តាមទូចមួយឯងខាត់កម្លាំងចឹងតែចេះមើលដែរមិនចេះតែមកជីកដឹងតែបានក្តាមទេអត់ទេសម័យឥឡូវវាក្រក្តាម តែដូចសម័យមុនទេសម័យមុនដាក់ទ្រូចូលក្តាមនេះក្តាមចូលហើយយកបោកចោលទៀតមិនយកទៅហូបអារបស់អញ្ចឹងបានតែហូបយូរយូរម្ដងថាឲ្យហូបរាល់ថ្ងៃដូចនេះទៅលឿនរត់ដល់នេះជីក្តាម អូសិតរន់នេះអូនេះ នេះសិតតែឆ្នាំជីង បងសាក់មើលរន់នេះមានទេ ធ្វើអីសាក់អី នេះឡងហ្នឹង ដើមមានអានេះទ្រុំទ្រុំកែបហើយឃើញឡងអញ្ចឹងកែបនៅជាមួយក្តាម រន់ហ្នឹងឡង បើថារួនឃើញនេះនេះសិតរួនអូតែរួនក្តាមបងប្អូននេះនេះគេជីកថ្មីថ្មីនេះទៅជីកព្រឹកមាញ់តាមមើលនេះឡងទៅយប់មាញ់វាថាភ្លៀងទៅស្នាមជីកក្តាមដឹងតែនេះសម្បុកក្តាមអញ្ចឹងទៅគេមកជីកស្បែកញ៉ំក៏ដោយគេនឹងខ្ញុំដល់ជីកក្តាមក៏ដឹងតែកន្លែងណាស្រែណាធ្លាប់មានក្តាមច្រើននេះ សិតរន់ មើលនេះមករួននេះមិនរាកនេះត្រឹមជីកបានណា អឺ អញ្ចឹងវាហត់ចឹងមិនស្រួលណាស់ជីកក្តាមហើយក្តាមថ្លៃដែរឥឡូវ1គីឡូ20000តែត្រឹមជីកបាន1គីឡូអូគ្នានេះជីកវេទនាដែរមករួននេះនេះមាននេះរួនថ្មីថ្មីទេ តែកាត់ជីកនេះអីអីទូច អូវាច្រើនពេកនេះនេះរួន អូយក ជីកជីកមកជំនិច នេះទូច ចង់និយាយថាក្តាមវាមិនអត់ទេវារួនវាជ្រៅជ្រៅភាសាវាដីក្រោមវាសើមអញ្ចឹងវាជាយាមកាយរួនឲ្យជ្រៅជ្រៅទៅតាមដីបាត់ភ្លៀងយូររួនវារាក់ក្តៅនឹងទៅងាប់ចុះអំបងឌីភ្ជួរបាត់សង្ស័យជួបព្រោះតែម្ដងហ្នឹងនេះព្រោះវ៉ែហ្នឹងអឺគេព្រោះលឿនដល់ព្រោះមុនឯងក៏ដែរឯងទិនមិនក្រៅក៏តែខែក្រោយមិនព្រោះមើលដល់គេព្រោះហ្នឹងថាណាព្យុះចោលគេព្រោះបាត់ ងក់ឃើញគាត់ស្រូវ អឺហ្នឹងហើយព្រោះហើយនោះត្រួយ7ចាំបេះត្រួយ7 7នោះសខានចង់ដើរទៅនោះចង់ដើរដល់នោះឡង កសាំងឡាប់ កសាំងគេណាគេដុត4ជាងបាត់ថតទៅថតវីដេអូឲ្យផ្ទះទៀតបានមើលទៅស្រែបណាអឺតនេះសម្បករុនក្តាមឲ្យកន្លែងមានតាពីងនោះទៅនោះនោះកន្លែងដើមថ្នោតនោះឯនោះមានតាពីងមួយទៀតខែនេះក៏ដែរជីកដែរជីកទៅតាមតាពីងចឹងឯងតាមតាពីងมันមានរុនសើទៅរុន នេះ រុនច្រើនណាស់សិតតែរុនក្តាមគេថាវាដីវារឹងដីបាត់តាពីងចឹងនេះរុននេះក្រៅមកមកកន្លែងនេះមើលរុនដល់ចេះតិចនេះរុន1 2 3 4 5ធ្វើ នេះមិន អារុនចេះវាក្តាមតូចតូចនេះនេះមើលនេះវិញនេះនេះនេះវាកាយដីសាមសាមឃើញអត់នេះឃើញអត់ឃើញដីនេះនេះរុននេះអូនេះស្រួលស្រួលក្នុងដើមថ្នោតនេះមានរុនទេនេះដើមថ្នោតថ្នោតងាប់ណាគេយកមកដាក់ក្នុងតាពាំងអនាគតបើគេចាក់ដីលុបកាត់ផូស៊ីលកាត់ណែ ប៉ុណ្ណឹងនេះ តែរួននេះតែរួនតែនេះល្អែងជីកតែនេះមានកម្លាំងដែរនេះរួនក្តាមច្រើនណាស់ចូលដែរដែរទៅនេះរួនលងក្តាមនេះថ្មីដីផុយជីកបានហើយតែវាជ្រៅរួនវាជ្រៅបាក់បាក់លុកយកថតផ្លែនេះមួយសិននេះផ្លែ អានេះគោកពីដើមនេះគោកដាំដំណាំដាំបន្លែនេះអាផ្លែនេះគេហូបអត់បាននឹងផ្លែស្អីអត់សូវស្គាល់ដែរលឺពុកក្លឹបប្រាប់ថាដើមជាសាច់មិនទេនេះផ្លែវាលឿងលឿងតែហូបអត់ហូបអត់បានទេហើយដើមនៅអញ្ចៃដើមអញ្ចៃចិត្តដាច់ពូជអស់ហើយឥឡូវ ដើមនេះស្អាតណាស់ដើមនេះដូចស្តៀងអាដើមកសាំងម៉ាឡេគេណាដូច គេដាំយកម្លប់ដាំយកលំអហ្នឹងដើមហ្នឹងអាចដាំបាននេះផ្លែនេះនេះផ្លែផ្លែអីគេទុំវាពើលឿងដូចអឺដូចស្តៀងហែចំវាក់ផ្កាទៀតផ្លែវាផ្លែមានផ្កានៅទៅលើផ្លែច្រើនណាស់តែអត់ដឹងថាគេហូបផ្កាឬអត់ណាអត់ដែលហូបហើយជឿព្រៃច្រើនអត់សូវស្គាល់ដើមនេះមកដើមនេះយ៉ាងភ្លឺទៅនោះអើបងប្អូនមកមើលស្រែត្រៀមត្រៀមព្រោះនោះនេះជិះម៉ូតូដល់នេះតែយើងអត់បានជិះមកនេះតាមពិតជិះបានដែរនេះគីឡូម៉ូតូជិះមកអឺនេះតើមើលអូមានទឹកអត់អាមឹតមឹតអូអាតាមចរៈចរៈច្រាំងនេះហ្នឹងសិតនេះគីឡូត្រាក់សិតតែនេះហ្នឹងណែរត់ក្តាមហើយនឹងក្រុមស្រុកណៃមានក្រុមអត់អឺ ពូជអីឡើង ដូចតែគ្នាឥឡូវចង់ដាច់ពូជដែរថាអូហ្នឹងវាគេនេះអស់ហ่ะគេគេលុបអស់ហ่ะលឹងរាកអស់លីងតែចឹងហើយវាវាណែវាអស់ខ្សាច់អស់ទឹកហូរទៅវាអត់ជប់មានក្រុមជប់មានខ្យងអីនៅក្នុងខ្សាច់នៅក្នុងអូពេលជិតទៅដាច់ពូជអស់ទៅពេលយើងខានហូបអា របស់ស្រុកស្រែយូរទៅទៅពេលហូបយូរម្ដងឆ្ងាញ់ណានឹកឃើញរសជាតិកាលនៅពីក្មេងៗតែពេលដែលយើងនៅរាល់ថ្ងៃជាប្រចាំហូបរាល់ថ្ងៃវាទៅជាទលឿនវិញរបស់អីក៏ដោយដែរតែនេះទលឿនណាស់ទៅហូបច្រើនពេកឬក៏ញឹកញាប់ពេកវាទលឿនធុនក្តាមជីក្តាមតែនេះវាក្លុកស្រែតែនេះក្លុកអឺ ស្រែអាសីហាមើលក្នុង Google Map ធំជាងស្រែយើងតែដល់ពេលគេវាស់ធ្វើប្លង់រឹងវាតូចជាងដោយសារកាត់គោកចេញកាត់គោកមកមកកវិចនេះតែពិតស្រែវាធំជាងយើងមើលអូពីមុនអូធំណានេះដល់ពេលអានេះមានដីនៅស្រែនៅជៀបញំគាត់ទៅលុបអូហ៎ ច្រើនហើយវាព្រោះ អឺម៉ែត្រព្រោះមុនគេរហូតនោះអត្រានៅនោះហ្នឹងសិតតែស្រែកើតទាំងអស់ហ្នឹងពងព្រោះនេះអូហឹម ធំតឡៃនេះឡើងយើង ពីមុនឡើយពីមុនឡើយអូនេះធំហ្នឹងនេះនេះជាមួយថតពីមុខឲ្យនេះអូនេះធំហ្នឹងពេលខែវស្សាទឹកឡើងមកលិចក្បាលដើរខ្វេកោដកកោមកនេះត្រឹមនេះឬក៏លិចក្បាលពេលទឹកឡើងទឹកជន់ខ្លាំងដល់ពេលឥឡូវនេះអានេះស្រែខាងក្រោមនេះគេគេថាពីលើវាអត់មានទឹកមកដែរគេលុបអូនេះចោលលេងនេះធ្វើភ្លឺប៉ុណ្ណាណី លុបបិទអូបដ ாய் ហើយគេពវៀងពវៀងអូធ្វើដូចកូនបន្លាយទូចមួយទៅគៀនព្រំដីគេតាមពិតឡាដើមឡើយអូនេះនេះអូនេះវាត្រូវបកមកចំភ្លឺនេះចំភ្លឺនេះហើយធ្លុះទៅណនោះធ្លុះទៅណត្រង់ភ្លឹងយេដល់ពេលដីគាត់នៅម្ខាងអូបន្តិចខាងនេះអូវាទៅវាវាខាត់ដីអាខាងលិចអូ ធ្វើស្រែវាអត់កើតសារអូកណ្ដាលខាងនោះភ្លឺអត់មាន ពេលជួធ្វើស្រែធ្វើអីមកវាអស់ទឹកសតុងវាអត់វាស្វិតវាវាងើបដល់ពេលអញ្ចឹងទៅក៏គិតបិទអូធ្វើវាអញ្ចឹងបណ្ដោយទៅតែបើយើងគិតតែរឿងផ្លូវច្បាប់បិទអូបិទអីអត់ត្រូវទេព្រោះរឿងអាហ្នឹងជារបស់សាធារណៈយើងមានសិទ្ធិទៅលុបអូលុបបឹងលុប ទៅពីងបុរាណទេតែគិតចង់បានដីស្រែធ្វើស្រែក៏លុប បងខ្មុំមែន អឺខ្មុំកន្លង់អីហ្នឹងមកមកក្រេបផ្កាដើមនេះសិបផ្កាក៏អូផងនេះនឹងដើមអីគេអត់ស្គាល់ ចាំបាច់វាអត់តិច ផ្កា យើងបានទៅធ្វើអីវាវាទៅដែរតិចហើយយើងទៅយកសម្បកខ្មុំវាតិចចាតិចនេះខំមកថាបានយកខ្មុំមានណាខ្មុំគេយកអស់បាត់វាដកខ្មុំក្រោយផ្ទះហ្នឹងវាដកកូនដកអីអស់ទៅអឺនេះ កូនអត់បានស្គាល់ ដកកូនទៅវានៅតែសម្បកហូបហូបកាពីមុននេះទៅនេះទៅនេះជ្រៅណាស់ខានលួងលួងទៅឈុតទៅនេះពីកាល់បងនៅគឺលេងពោះអូប្រគួយមកណាពោះអាពោះប្រៃអីគ្រប់មហូបបាត់នេះពីមុនទៅនេះជ្រៅហ៎ពីដើមមិញទៅនេះលួងធំហ៎លួងគេហានលួងដូចអណ្ដូងហ៎គេជីកអណ្ដូងក្នុងក្នុងអូហ៎ ដើមចេកវាជីកត្នេះត្នេះជ្រៅហ៎ពេលវាកោចងកោចងកោចោលនឹមគ្នាមកលេងទឹកទៅត្នេះឯងជ្រៅហើយសិតតែខ្សាច់ទៀតត្នេះស្បាយលេងហ៎កន្លែងកែងត្នេះវាកែងហ៎ទឹកហូរនោះគេជីកដូចលួងចុះឯនោះពីមុនណាពេលជ្រៅទៅទឹកទៅបីស្រកមិនក៏អាក្លក់នឹងវានៅមានទឹកឯនេះដូចក្លក់ចុះនេះពីពីដើមពីខ្ញុំនៅតូចតូចនេះវាមានទឹកអញ្ចេះ ដល់ពេលមានទឹកអូហូរមកអាកន្លែងហ្នឹងវាជ្រៅជាងគេជ្រៅជាងគេក្មេងៗដឹងស្រាប់ហើយឲ្យតែបានទឹកវូល្អក់ល្មិចក៏លេងបានដែរនេះទឹកចេះអីលេងឲ្យគ្មានដឹងអីទេមានខ្វល់ខ្លាច់ខ្មៅល្មើសស្អីទេកូននោមដាក់ជួយអាចដាក់ស្អីល្មិចក៏អត់ខ្វល់ដែរគិតតែវាលេងពីមុនតនេះមានដងមួយ ខែភាសាឡើងគេជីកដងនៅជ្រុងនេះដងទឹកផឹកពេលមកខ្វៀគោអីអត់ទឹកផឹកអីដងអាទឹកដងនេះផឹកឆ្ងាញ់ណាទឹកខ្លះហ្វងពោះខៀវបណ្ដោយណ៎ផ្លូវខ្ញុំជីជីម៉ូតូមកពីដើមវីដេអូមុននៅកន្លែងគេខ្វៀគោច្រើនជីមកពីនោះអីមកនេះមកស្រែខ្ញុំនេះ